អីគាត់ស្អីគេអីគេកូនអានស្អីគេអីគេអានស្អីគេកូនអត់ចូលបាទចូលឲ្យម៉ាក់ចូលវត្តចោលចឹងហ្មងអេអេអីសិតដៃកូនហើយងើបអើកូនបាទអីគេមកកូនមកដៃអ្នកលេងមកម៉ាក់កូនអត់ចូលកូនឡើងទេមកនេះមកអូនអូនលយកូនអើយលយម្លេះកូនអត់ទេអត់ទេមកពីដើមហើយមកពីដើមកូនអត់ទៅហើយមកទៅត្រៃមកវិញកូនទៅអូនពុកត្រៃមកកូនតោះគេបាយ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 Hey.
Em ơi cái